ตาเนี่ยต้องเอาคนี้ชงาเตทาหายไอ้บานเจมโนมันเนี่ยเมนจรักแหลกกันนะขอคนี้บาตุใบจิปุกวาดนั่งการนึกนงกรัวซาแต่มวยกระดอยนักนงเล็กวิเชียซาพีตาโกระแกเจอทาทั้งไงใครชนำกำเนิดนั่งแกอาจโยกหมอกแกนันนี้เจงจีเล็กเพลย์ชีวิตได้ดำนางออยในแกในบกลักแหลกกันนะจำนวนครั้งจำนวนเด็กกูอภิวัตนั่งจำนวนสายให้เมเรียนสำคัญในขนมชีวิตตีได้ลอยคลางเหมือนแต่ในต่างอักเนี่ยกลุ่มเพลย์โจรมสอับต่างอักเนี่ยพังแน่ใจลำเลยวิดีโอมือนี้จูนตมัดแผลต่างอักเนี่ยดับเบิลดังในจำนวนคลางจำนวนสายก็โดยเฉพาะบกลักแหลกกันนะบ่ครูนยืงให้เบอร์เซนยืงจังดังบกลักแหลกกันนะบ่กรมกลัวแซงยืงหรือก็สมัยจักในกันแหล่งทั่วก้ากรอนตะโยทั้งไงใครชนะกำเนิดบอกเกยยืงบุกตัวเตี้ยเมื่อก่อนเราได้ไม่นานในต่างอักเนี่ยขยำใหญ่เล็กนี่ต่อมองกันในต่างอักเนี่ยโดยที่กันในนี้คือยืงยกเล็กไงบกแค่บกชนะกำเนิดบกปโจคณีต่างอัตเตอร์รหดดาวในซาเล็กตามกต้องจับปีเล็กมุ้ยรหดดาวเล็กปรับบุญโดยที่ห้อยทั้งไงกำเนิดบ่เย็นทั้งไงที่ปุ่มบุญแค่มินี้ชนะปีปวันยกทั้งไงที่ปุ่มบุญนั่งบกจมวยนังแค่มินี้ไข่ใบเถิดแม่กระดาษกลมแพะมินี้เตอหนังไข่ใบจังยกบกหนังใบแมวให้สมัยชนะปีปวันมีเล็กปีให้หนังเล็กโซนใบกตรงยกเล็กมวยมาตำเรียบมาเล็กปีบกเล็กโซนหนังบกเล็กโซนสมาหนังเล็กดับบุญจังเล็กดับบนนั่นคือเมียนเล็กมวยบกจมวยนั่งเล็กบวนจังสมาหนังแปรมโดยใช้ให้เล็กเพลย์ชีวิตนั่นคือเล็กแปรมจังเขียมสมอุทิศมุติอันเนตอักนี้ดำเนินกับอามินจำงาลอุทิศกอดการในขนมทั้งไงที่มาไพ่ใบแค่เมซ่าชนะมาป้อนปรำบวนร้อยเกลสับปรำบวนจังแค่เมซ่านั่งแค่บวนเถิดแม่กระดาษกลมแพะมินี้เมซ่าโอเคจังยังโยกไงที่มาไพ่ใบนั่งยังด่ามาไพ่ใบแต่ดองบกจมวยนั่งไข่บวนไข่ไม่แซ่ไข่บวนให้บกจมวยนั่งมาป้อนปรำบวนในการบวนปันใต้ยังเปลี่ยนเล็กเบียม้าบกจมวยนั่งเล็กมวยบกจมวยเล็กปรำบวนบกปรำบวนบกปรำบวนจังมาไพ่ใบบกบวนบกมวยบกปรำบวนใบดาวจังสมาหนังหาสับปรำหาสับแผมนั่งคือเป็นเล็กแผมปีดาวเถิดจังยังบกโจคเนียม้าเล็กแปรบกเล็กแปรสมาหนังเล็กดับเล็กดับนั่นคือมีปีกตรงเตียนแมนอดหัวยิงเถก้าเล็กมวยแล้วหัวได้เล็กปุ่มบัวนี่ยังอดยกเล็กปีกตรงนี้นะจังเล็กดับนั่งยกหมอกโบกมาดองเตียนเล็กมวยโบกจมูกในเล็กโซนจังให้สมานั่งเล็กมวยจังเล็กชีวิตระบอกกอดนั่นคือเล็กมวยมันนำมาสดับอันตรายในเล็กในมวยขยมสงสัยก็ในต่างอักนี้มากันชนะดาซ่าชูปิเตอร์ได้สำเร็จแล้วบ่นิ่งขยมนี่น่ะจ่ายให้ไงนี่เหี่ยงกำไมตีใช่ไหมปัจจัยในต่างอักนี่ถมสดับเธอไม่เต้ขยมจังใจลำเลยวิดีโอมันนี่เอาในต่างอักนี่ผัวเป็นไอ้ขยมบกเล็กจังตื้อขยมก่อแม่รำแท้ขยมดังจิตกโอนบอกขยมให้ดังจิตกรูซาบอกขยมจานกลางเหมือนแต่ให้ขยมก่อจังใจเลยเอาในต่างอักนี่ได้ผัวได้แซ่แต่ยมแม่รำท่าเป็นสบายให้มวยเตี้ยคือยังอาจดังเปียแต่จะได้บอลในตะตีหน่อยเกมมันบานปรับจังงั้นนะให้คอมเพล็กซ์ใจเลยวิดีโอมวยนี่จูนมันแผดบอลในต่างอักนี่พ้องนะให้คอมเพล็กซ์ไลค์คอมเมนต์ต่างอักนี่บันเทิงจิตใจหรือก็มันเตยคอมเพล็กซ์ไอซ์นะ subscribe เนี่ยมวยพองเล็กมวยคือจีเนดักนอมเนดักบานเล็กมวยคือเจียมมนุษย์ได้เป็นเพียบคลาหานสำหรับจัดบานเลื่อนนังโจจับดาวมาไว้ทำไมพวกแกโจจัดเฟอร์ไว้ได้คลุนเองอัดใจโจจัดปังไอเลยเนดักเตยประมาณเตยไฮเมียนโกได้จับบานในคลองจีบเตียดเนดักบานเล็กมวยคือแตงแต่เมียนตำหนกจัดในเลยคลุนเองเชื่อบังการอากาไฮหนังคลายตะจีเนดักนอมในคลองกางเงี้ยหรือก็ชีวิตการบานละอองจำนวนครั้งคือพวกวัดเมียนเพียบคลาหานเมียนตำหนกจัดเลยขนเองเมียนสมรรถเพียบในขนมการดักนอมบานละออคลางเหมือนเต้นเจอจัดการรีจำร้านให้นังเหมือนไงบอกบองเตสำหรับจำนวนใดกู้ไอพร้อมประหยัดคือพวกวัดอาจหนึ่งรังรูบันติโจจัดเฟอร์ไว้ตามจัดขนเองไปคลาอัดเซอร์โจจัดสลับมาเตะระบอในดัตเตประมาณเตให้พวกวัดก่อเพจร้านโจจัดสำหรับจัดเลื่อนไปแหนบานเล็กปีคือจีแหนสำรวจเล็กปีจะมนุษย์ใดสุเพียบเรียบซาเจฮโยลปีจัดแหนดัตเตหนังโจจัดร่วนในดาวสันตเพียบพวกแกคือเจียมนุษย์ใดเมนเต็บกระซ้อนในขนมการบังการแต่แหนตำน้องหนังถ้วยการจิกรมจิตตูเตอร์พวกแกเจียมนุษย์ใดแหนดัตเตแต่งแต่จังปังแปะปลัวปุกอนนึงปุกไก่สนับให้ปุกไก่ลวงลมขนมเพลย์จัดเตี้ยดอกจำนวนครั้งระบอในดับบานเล็กปีคือจัดละอ้ออัตมดจัดสนับแหนดัตเตบานละอ้อไงสู่สหการจำนวนหนึ่งในดัตเตเมนมอนสไนนักนองการตำแหน่งตำนอง
សម្រាប់ចំណុចដែលគួរឲ្យប្រុងប្រយ័ត្នគឺពួកគាត់នឹងងាយទទួលឥទ្ធិពលពីអ្នកដទៃខ្លាំងពេកហើយមិនសូវជាពូកែនៅក្នុងការបដិសេធអ្នកដទៃប៉ុន្មានទេឲ្យតែគេចង់ពឹងអីមិនតិចគឺអូខេមួយគេឲ្យតែគេប្រាប់រឿងអីមិនតិចគឺព្រមគ្រប់យ៉ាងតែម្ដងពេលខ្លះខ្វះភាពជឿជាក់លើខ្លួនឯងគិតច្រើនពីអារម្មណ៍អ្នកដទៃរហូតដល់ភ្លេចខ្លួនឯងអញ្ចឹងកុំភ្លេចនឹកឃើញខ្លួនឯងផងណាអ្នកដែលបានលេខ2អ្នកដែលបានលេខ3គឺជាមនុស្សដែលមានគំនិតច្នៃប្រឌិតអ្នកបានលេខ3គឺគាត់ចូលចិត្តនិយាយចូលចិត្តបង្ហាញខ្លួនចូលចិត្តបង្កើតអ្វីដែលថ្មីពួកគាត់ហ្នឹងគឺជាមនុស្សដែលមានថាមពលវិជ្ជមាននិងអាចធ្វើឲ្យអ្នកជុំវិញខ្លួនហ្នឹងមានអារម្មណ៍ល្អតាមគាត់តែម្ដងពួកគាត់នឹងស័ក្តិសមនឹងការងារដែលតាក់ទងនឹងការនិយាយការសរសេរសិល្បៈមានមាតិកាអនឡាញឬក៏ content creator ឬក៏មាតិកាកម្សាន្តអីផ្សេងណាចំណុចខ្លាំងរបស់ពួកគាត់គឺពួកគាត់មានគំនិតច្នៃប្រឌិតពូកែនិយាយមានភាពរួសរាយរាក់ទាក់ហើយឆាប់រៀនពូកែរៀនរហ័សស្វែងយល់ដឹងលឿនមានសមត្ថភាពក្នុងការបំផុសគំនិតរបស់អ្នកដទៃចំណុចដែលគួរឲ្យប្រុងប្រយ័ត្នគឺពួកគាត់គឺងាយធុញខ្លាំងមែនទែនរបៀបថាគាត់នឹងចាប់ដើមរៀងហឹកខែប៉ុន្តែចុងក្រោយគឺបញ្ចប់ស្ងាត់តែម្ដងពេលខ្លះអារម្មណ៍ប្រែប្រួលលឿនមែនទែនត្រូវបង្កើតការវិនិយោគក៏ដូចជាវិន័យនៅក្នុងការធ្វើការបន្តិចទៅល្អអ្នកបានលេខ4គឺជាអ្នកសាងមូលដ្ឋានលេខ4ជាមនុស្សដែលស្រឡាញ់របៀបរៀបរយមានវិន័យនៅក្នុងការធ្វើការដោយផែនការពួកគាត់ជឿថាភាពជោគជ័យកើតចេញពីការខិតខំប្រឹងប្រែងមិនមែនសំណាងតែមកទេពួកគាត់មានភាពស្មោះត្រង់ទទួលខុសត្រូវខ្ពស់ហើយអាចក្លាយទៅជាមនុស្សដែលគេទុកចិត្តបានល្អថែមទៀតផងចំណុចខ្លាំងគឺពួកគាត់មានវិន័យមានទំនួលខុសត្រូវខ្ពស់ហើយពូកែអត់ធ្មត់រៀបចំផែនការបានល្អហើយនឹងស្មោះត្រង់សម្រាប់ចំណុចខ្សោយគឺពួកគាត់អត់សូវចូលចិត្តការផ្លាស់ប្ដូរពួកគាត់តឹងរឹងពេកធ្វើការហួសកម្លាំងពិបាកបត់បែនជាមួយនឹងស្ថានភាពផ្សេងដែលលឿនលេខ5គឺជាអ្នកដែលស្រឡាញ់សេរីភាពលេខ5ជាមនុស្សដែលចូលចិត្តការផ្លាស់ប្ដូរការធ្វើដំណើរ adventure ត្រែកចរនិងបទពិសោធន៍ថ្មីពួកគេនឹងមានការសម្របខ្លួនបានល្អមែនទែននិងមិនចូលចិត្តជីវិតដដែលទេបើសិនជាគាត់នៅតែផ្ទះឬក៏ធ្វើតែរឿងដដែលគឺគាត់ឆាប់ធុញខ្លាំងមែនទែនពួកគាត់គឺជាមនុស្សដែលចូលចិត្តរៀនអ្វីថ្មីនិងមើលឃើញឱកាសដែលអ្នកដទៃអាចនឹងមើលរំលងចំណុចខ្លាំងរបស់គាត់គឺបត់បែនបានល្អស្រឡាញ់ការរៀនមានភាពក្លាហានចូលចិត្តសាកល្បងអ្វីដែលថ្មីអាចដោះស្រាយបញ្ហាបានល្អសម្រាប់ចំណុចខ្សោយឬចំណុចដែលគួរឲ្យប្រុងប្រយ័ត្នគឺគាត់មិនសូវជាមានភាពអត់ធ្មត់ប្រហែលទេងាយបដូរចិត្តលឿនពិបាកផ្ដោតនៅលើរឿងតែមួយគួរគិតឲ្យបានល្អមុននឹងសម្រេចចិត្តលេខ6គឺជាអ្នកផ្ដល់ក្តីស្រឡាញ់និងការយកចិត្តទុកដាក់អូយ sweet មែនអ្នកដែលមានលេខផ្លូវជីវិតលេខ6តាមវិទ្យាសាស្ត្រ Pythagore ហ្នឹងគឺជាមនុស្សដែលពោរពេញដោយការស្រឡាញ់ការទទួលខុសត្រូវនិងការយកចិត្តទុកដាក់ចំពោះមនុស្សជុំវិញខ្លួនពួកគាត់នឹងច្រើនដាក់សុភមង្គលរបស់អ្នកដទៃនឹងមុនខ្លួនឯងជានិច្ចហើយមានអារម្មណ៍សុខចិត្តព្រមទៀតនៅពេលដែលគេជួយអ្នកដទៃអ្នកដែលបានលេខ6ហ្នឹងគឺពួកគាត់ជាមនុស្សដែលស្រឡាញ់គ្រួសារស្រឡាញ់ភាពសុខសាន្តហើយចូលចិត្តបរិយាកាសដែលពោរពេញទៅដោយភាពកក់ក្ដៅពួកគាត់ជាមនុស្សដែលអាចទុកចិត្តបាននិងតែងតែរកដំណោះស្រាយដោយសន្តិវិធីសម្រាប់ចំណុចខ្លាំងរបស់ពួកគាត់គឺពួកគាត់មានចិត្តមេត្តាធម៌និងអាណិតអាសូរស្មោះត្រង់និងទទួលខុសត្រូវបានខ្ពស់ចេះថែទាំនិងលើកទឹកចិត្តអ្នកដទៃបានល្អចេះបង្កើនទំនាក់ទំនងបានល្អមានអារម្មណ៍សិល្បៈនិងស្រឡាញ់ភាពស្រស់ស្អាតសម្រាប់ចំណុចដែលគួរប្រុងប្រយ័ត្នគឺពួកគាត់នឹងតែងតែយកបញ្ហារបស់អ្នកដទៃនឹងយកមកដាក់ខ្លួនឯងជានិច្ចពិបាកបដិសេធនឹងការស្នើសុំរបស់អ្នកដទៃអាចនឹងខកចិត្តបើសិនបើពួកគាត់នឹងលះបង់ខ្លួនហើយអត់ត្រូវបានគេឲ្យតម្លៃអញ្ចឹងគាត់តែងតែខកចិត្តឲ្យរឿងហ្នឹងអ្នកណាក៏ដូចអ្នកណាដែរហើយគាត់នឹងងាយមានអារម្មណ៍ថាខ្លួនឯងនឹងត្រូវទទួលខុសត្រូវលើរឿងគ្រប់យ៉ាងតែម្ដងលេខ7គឺជាអ្នកដែលស្វែងរកបញ្ញាពួកគាត់នឹងមិនសូវជឿអ្វីដែលគ្មានហេតុផលប្រមាណទេហើយចូលចិត្តសិក្សាស្វែងរកចម្លើយដោយខ្លួនឯងពួកគាត់តែងតែស្ងប់ស្ងាត់ប៉ុន្តែខាងក្នុងវិញគឺពោរពេញទៅដោយគំនិតហើយគាត់ចូលចិត្តគិតខ្លាំងមែនទែនហើយបកកែវិភាគទៀតចំណុចខ្លាំងរបស់ពួកគាត់គឺពួកគាត់ចូលចិត្តគិតហើយមានហេតុផលត្រឹមត្រូវជានិច្ចពួកគាត់រៀនបានលឿនវិភាគនៅបញ្ហាបានស៊ីជម្រៅខ្លាំងមែនទែនមានការផ្ដោតអារម្មណ៍ខ្ពស់ស្រឡាញ់ការសិក្សានិងការអភិវឌ្ឍរបស់ខ្លួនឯងចំណុចដែលគួរឲ្យប្រុងប្រយ័ត្ននោះគឺគិតច្រើនពេកអត់សូវបានបង្ហាញអារម្មណ៍ឲ្យអ្នកដទៃបានដឹងទេចូលចិត្តលាក់អារម្មណ៍ពេកចូលចិត្តនៅម្នាក់ឯងរហូតឆ្ងាយពីអ្នកដទៃអាចនឹងសង្ស័យអ្វីៗច្រើនពេកដែលធ្វើឲ្យយើងនឹងគិតខុសតែឯងអ្នកដែលបានលេខ8គឺជាអ្នកកសាងភាពជោគជ័យអ្នកបានលេខ8គឺជាមនុស្សដែលមានមហិច្ឆតាខ្ពស់ចូលចិត្តសម្រេចគោលដៅពួកគេមានសមត្ថភាពនៅក្នុងការគ្រប់គ្រងធ្វើផែនការនិងសម្រេចចិត្តនៅក្នុងស្ថានភាពលំបាកណាមួយ
អ្នកដែលបានលេខ8ភាគច្រើនចូលចិត្តអាជីវកម្មការវិនិយោគនិងការដឹកនាំចូលចិត្តដឹកនាំអ្នកដទៃចំណុចខ្លាំងគឺគាត់មានភាពជាអ្នកដឹកនាំខ្ពស់មានភាពឬក៏មានទំនួលខុសត្រូវខ្ពស់មានគោលដៅច្បាស់លាស់នៅក្នុងជីវិតចេះគ្រប់គ្រងធនធានមិនងាយនឹងចោះចាញ់បញ្ហាចំណុចដែលគួរឲ្យប្រុងប្រយ័ត្ននោះគឺគាត់ធ្វើការច្រើនពេកដាក់សម្ពាធនៅលើខ្លួនឯងពេកអាចនឹងមើលរំលងអារម្មណ៍របស់អ្នកដទៃផ្ដោតទៅលើភាពជោគជ័យរហូតដល់ផ្លេចសុខភាពរបស់ខ្លួនឯងពួកគាត់ជាមនុស្សស្មោះត្រង់ហើយនឹងចូលចិត្តទំនាក់ទំនងដែលមានស្ថិរភាពប៉ុន្តែគួរតែបែងចែកពេលវេលារវាងការងារគ្រួសារហើយនិងមនុស្សទីស្រឡាញ់ឲ្យបានល្អបន្តិចអ្នកដែលបានលេខ9គឺជាមនុស្សដែលមានចិត្តមេត្តាលេខ9ត្រូវបានគេចាត់ទុកថាជាលេខដែលតំណាងឲ្យនឹងការអាណិតអាសូរការយល់ចិត្តអ្នកដទៃនិងការចង់ធ្វើអ្វីដែលមានប្រយោជន៍សម្រាប់សង្គមហើយអ្នកដែលបានលេខ9ហ្នឹងគឺពួកគាត់មានទស្សនៈទូលំទូលាយខ្លាំងមែនទែនអត់សូវគិតតែប្រយោជន៍របស់ខ្លួនឯងទេណាចូលចិត្តជួយអ្នកដទៃហើយជួយអ្នកដទៃក្នុងកំឡុងពេលដែលគេពិបាកទៀតចំណុចខ្លាំងរបស់ពួកគាត់គឺគាត់ជាមនុស្សដែលមានចិត្តមេត្តាយល់ពីចិត្តអ្នកដទៃមានការអត់ឱនឲ្យអ្នកដទៃខ្ពស់ខ្លាំងមែនទែនពួកគាត់គឺមានគំនិតធំនិងមានចក្ខុវិស័យឆ្វេងឆ្ងាយអាចបំផុសគំនិតរបស់អ្នកដទៃបានល្អសម្រាប់ចំណុចដែលគួរឲ្យប្រុងប្រយ័ត្នគឺពួកគាត់លះបង់ខ្លួនឯងច្រើនពេកងាយនឹងខកចិត្តពេលដែលអ្នកដទៃនឹងមិនយល់ពីខ្លួនឯងពួកគាត់ជាមនុស្សដែលពិបាកបដិសេធខ្លាំងបំផុតហើយអាចទទួលយកបញ្ហារបស់អ្នកដទៃនោះមកដាក់នៅលើខ្លួនជានិច្ច